សុភាសិតជំពូកទី8ឯប្រាជ្ញានោះបន្លឺឡើង ហើយយោបល់ក៏បញ្ចេញសំឡេងទេតា ទាំងពីរនោះឈរនៅកំពូលនៃអស់ទាំងទីខ្ពស់ក្បែរផ្លូវដើរហើយនៅកន្លែងដែលផ្លូវច្រកប្រសពគ្នា ព្រមទាំងនៅមាត់ទ្វារជាផ្លូវចូលទៅក្នុងទីក្រុងផង គឺនៅកន្លែងដែលមនុស្សចូលតាមទ្វារក្រុង នោះក៏ស្រែកថា ឱមនុស្សទាំងឡាយអើយ អញស្រែកហៅឯងរាល់គ្នា ហើយសំឡេងអញក៏ហៅរកដល់អស់មនុស្សជាតិ ឱមនុស្សឆោតល្ងង់អើយ ចូររៀនឲ្យដឹងសេចក្តីឈ្លាវឆ្លាត ឱមនុស្សចំកួតអើយ ចូរឲ្យចិត្តឯងមានយោបល់ចុះ ចូរស្ដាប់ ដ្បិតអញនឹងពោលសេចក្តីដ៏ប្រសើរវិសេស ហើយដែលអញបើកបបរមាត់នោះនឹងបញ្ចេញសេចក្តីទៀងត្រង់ ពីព្រោះមាត់អញនឹងខ្ពើមចំពោះសេចក្តីអាក្រក់ អស់ទាំងពាក្យនៃមាត់អញសុទ្ធតែសុចរិត ឥតមានអ្វីដែលពួនពាក់ឬស្រពិកស្រពិលឡើយ គឺសុទ្ធតែប្រចកច្បាស់ដល់អស់អ្នកដែលយល់ហើយ ក៏ទៀងត្រង់ដល់អស់អ្នកដែលរកបានដំរីដែរ ស៊ូទទួលយកដំបូន្មានរបស់អញជាជាងប្រាក់ ហើយទទួលតម្រិះជាជាងមាសយ៉ាងវិសេសបំផុត ដ្បិតប្រាជ្ញាប្រសើរជាងត្បូងទទឹម ហើយរបស់ទាំងប៉ុន្មាន ដែលមនុស្សនឹងប្រាថ្នាចង់បាននោះ ក៏ប្រៀបផ្ទឹមឲ្យស្មើមិនបានផង អញនេះជាតួប្រាជ្ញា អញយកគំនិតវាងវៃទុកជាលំនៅរបស់អញ ក៏មានចំណេះចេះគិតពិចារណា ឯការកោតខ្លាចដល់ព្រះយេហូវ៉ានោះ ឈ្មោះថាស្អប់ដល់សេចក្តីអាក្រក់ ចំណែកការលើកខ្លួន ប្រកាន់ខ្លួន ប្រព្រឹត្តអាក្រក់ ហើយនឹងមាត់ពោលពាក្យវាច នោះអញក៏ស្អប់ណាស់ ការជួយគំនិតជារបត់ផងអញ ព្រមទាំងការទាំងអស់ដែលមានប្រយោជន៍ផង អញជាតួយោបល់ ក៏មានឥទ្ធិឫទ្ធិដែរ ពួកមហាក្សត្រសោយរាជ្យ ហើយពួកមានបណ្ដាសក្តិដេចក៏សម្រេចសេចក្តីយុត្តិធម៌ដោយសារអញដែរ អញស្រឡាញ់ដល់អស់អ្នកដែលស្រឡាញ់អញ ហើយអស់ពួកអ្នកដែលស្វែងរកអញអស់ពីចិត្តនោះនឹងបានជួប មានអស់ទាំងទ្រព្យសម្បត្តិនិងកិត្តិយសនៅជាមួយនឹងអញ អើមានទាំងរបស់ទ្រព្យដ៏ស្ថិតស្ថេរនិងសេចក្តីសុចរិតផង ផលដែលកើតពីអញនោះវិសេសជាងមាស អើក៏ប្រសើរជាងមាសយ៉ាងវិសេសបំផុតផង ហើយផលកម្រៃរបស់អញជាជាងប្រាក់យ៉ាងវិសេសបំផុត អញដើរក្នុងផ្លូវនៃសេចក្តីសុចរិត គឺនៅកណ្ដាលផ្លូវច្រកនៃសេចក្តីយុត្តិធម៌ ដើម្បីនឹងធ្វើឲ្យអស់អ្នកដែលស្រឡាញ់អញបានទទួលរបស់ទាំងប៉ុន្មានដែលមានទុកជាមរតក ហើយឲ្យអញបានបំពេញឃ្លាំងរបស់គេ ព្រះយេហូវ៉ាទ្រង់បានតាំងអញឡើងជាដើមការរបស់ទ្រង់ គឺមុនអស់ទាំងកិច្ចការរបស់ទ្រង់ពីបុរាណឡើយ ទ្រង់បានសិតអញតាំងពីអស់កលរៀងមក គឺពីកាលនៅដើមឡើយ មុនដែលមានផែនដីផង ក្នុងគ្រាមុនដែលមានទីជម្រៅទឹក នោះអញបានកើតហើយ គឺកាលមិនទាន់មានរន្ធទឹកណាដែលហូរចេញជាបរិបូរណ៍នៅឡើយ មុនដែលភ្នំទាំងឡាយបានហាប់មាំមួន អញបានកើតមកមុនអស់ទាំងភ្នំតូច គឺក្នុងកាលដែលទ្រង់មិនទាន់បង្កើតដី ឬស្រែចម្ការ ឬល្អងធូលីមុនដំបូងនៃផែនដីនៅឡើយផង ក្នុងកាលដែលទ្រង់ប្រតិស្ថានផ្ទៃមេឃ នោះអញបាននៅឯណោះហើយ កាលទ្រង់បានគូសវង់នៅទីជម្រៅទឹក កាលទ្រង់បានតាំងឲ្យមានពពកនៅខាងលើ និងរន្ធទឹកទាំងប៉ុន្មាននៅទីជម្រៅឲ្យបានមានកម្លាំង កាលទ្រង់បានកំណត់ព្រំខ្មាន់នៃសមុទ្រដើម្បីមិនឲ្យទឹកឡើងរំលងបង្គាប់ទ្រង់ កាលទ្រង់បានកំណត់រាងរឹសនៃផែនដី នៅគ្រានោះអញបាននៅជិតទ្រង់ដូចជាមេជាង ហើយអញជាទីគាប់ព្រះハរតីទ្រង់រាល់ថ្ងៃ ព្រមទាំងមានសេចក្តីរីករាយនៅចំពោះទ្រង់ជានិច្ច ក៏មានសេចក្តីរីករាយចំពោះផែនដីទាំងដុំមូលរបស់ទ្រង់ ហើយបានសេចក្តីអំណរដោយនៅជាមួយនឹងពួកមនុស្សលោក ដូច្នេះកូនទាំងឡាយអើយ ចូរស្ដាប់អញឥឡូវ។ ត្បិតអ្នកណាដែលរក្សាអស់ទាំងផ្លូវរបស់អញនោះមានពរ ចូរស្ដាប់ដំបូន្មានហើយមានប្រាជ្ញាចុះ កុំឲ្យប្រកែកមិនព្រមទាំងទទួលឡើយ មានពរហើយ អ្នកណាដែលស្ដាប់អញ ដោយចាំយាមនៅមាត់ទ្វាររបស់អញរាល់ថ្ងៃ គឺដែលរង់ចាំនៅគ្របទ្វារផ្ទះរបស់អញ ត្បិតអ្នកណាដែលបានអញ នោះបានជីវិត និងប្រកបដោយព្រះគុណនៃព្រះយេហូវ៉ា តែឯអ្នកណាដែលធ្វើបាបនឹងអញ នោះក៏ប្រទុសដោយព្រលឹងខ្លួនដែរ អស់អ្នកណាដែលស្អប់អញ នោះឈ្មោះថាស្រឡាញ់សេចក្តីស្លាប់ហើយ។